អ្នកដែលកើតឆ្នាំឆ្លូវសម្រាប់រាសីក្នុងខែ12ខែធ្នូឆ្នាំ2025នេះលេខសំណាងរបស់បងប្អូនគឺលេខ829លេខ829គឺជាលេខសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវចំណែកពណ៌សំណាងគឺពណ៌លឿងបងប្អូនទាំងអស់គ្នាជាទីគោរពអ្នកដែលកើតឆ្នាំឆ្លូវបើបានឃើញនៅវីដេអូនេះបងប្អូនគឺ comment លេខ829ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ829ពណ៌សំណាងនៅក្នុងខែ12គឺពណ៌លឿងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវជាទីគោរពលោកអ្នកដែលកើតឆ្នាំឆ្លូវមនុស្សអ្នកកើតឆ្នាំឆ្លូវមួយរយៈចុងក្រោយនេះបរាជ័យខ្លាំងណាស់បាទធ្វើអ្វីក៏ដោយក៏មិនសូវបានដូចចិត្តធ្វើអ្វីក៏ដោយក៏មិនសូវបានដូចបំណងចិត្តតែខកចិត្តចិត្តតែខកបំណងមិនដូចចិត្តមិនដូចបំណងសូម្បីតែបន្តិចហើយឥឡូវនេះអារឿងខកចិត្តអារឿងមិនដូចបំណងអារឿងខ្វល់ខ្វាយអារឿងទុកព្រួយវាមានមិនទាន់ដោះស្រាយរួចផងចូលមកដល់ឆ្នាំ2026ខាងមុខហ្នឹងអ្នកដែលកើតឆ្នាំឆ្លូវហ្នឹងគឺត្រូវឆុងទៅទៀតអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវនេះគឺឆុងបាទប៉ុន្តែការឆុងសម្រាប់អ្នកកើតឆ្នាំឆ្លូវនៅក្នុងឆ្នាំ2026នេះវាជាឱកាសយ៉ាងម៉េចយើងឆុងយើងត្រូវជួបបញ្ហាអាក្រក់ជាច្រើនប៉ុន្តែបើសិនជាឱកាសវិញគឺឱកាសយ៉ាងម៉េចឱកាសហ្នឹងបានន័យថាយើងអាចកែប្រែពីយើងឆុងហ្នឹងឲ្យคล้ายទៅជាឱកាសបើសិនជាអ្នកដែលកើតឆ្នាំឆ្លូវហ្នឹងបានកាត់ឆុងយ៉ាងត្រឹមត្រូវតាមក្បួនតាមខ្នាតតាមទំនៀមទម្លាប់ប្រពៃណីបុរាណក្រោយទៅពីកាត់ឆុងហើយរាសីឡើងខ្ពស់ផ្ទុះលៀបខ្លាំងជាងអ្នកដែលមិនឆុងទៅទៀតអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវត្រូវកាត់ឆុងចេញកាត់ហើយអ្នកឯងនឹងផ្ទុះលៀបអ្នកឯងនឹងផ្ទុះសំណាងហើយអញ្ចឹងការកាត់ឆុងមិនចេះតែកាត់ទេណាគេមានក្បួនមានខ្នាតរបស់គេនៅក្នុងការកាត់ហើយបងប្អូនដឹងធ្លាប់កាត់កន្លងមកកាត់មួយគ្រូមហាជុំផ្ទុះលៀបផ្ទុះជ័យសុខសប្បាយហើយតែកាត់កន្លែងផ្សេងកាត់ហើយចំណាយតែលុយចំណាយតែពេលវេលាហើយអត់បានប្រយោជន៍អីតទៅទៀតអញ្ចឹងបងប្អូនគឺត្រូវកាត់ឆុងចេញឲ្យបានត្រឹមត្រូវហើយចំពោះការកាត់ឆុងនេះទៀតសោតសម្រាប់បងប្អូនអ្នកដែលនៅភ្នំពេញលោកអ្នកឆ្លៀតមកគូជួបខ្ញុំកាត់ឲ្យដោយផ្ទាល់ហើយសម្រាប់អ្នកដែលនៅតាមខេត្តមិនបាច់មកទេបើរវល់ការងារអាចយកនៅប្រដាប់កាត់ឆុងពីខ្ញុំយកទៅកាត់ឆុងដោយខ្លួនឯងបានហើយចំណែកបងប្អូននៅក្រៅប្រទេសមិនបាច់កាត់ផ្ទាល់ក៏បានអាចតែអ្នកតំណងតាមកូនសិស្សរបស់ខ្ញុំនៅក្នុងលេខទូរស័ព្ទហ្នឹងយើងមានបញ្ជាក់អំពីវិធីនៅក្នុងការកាត់ឆុងអញ្ចឹងឥឡូវនេះបងប្អូនកូនក្មួយអ្នកដែលកើតឆ្នាំឆ្លូវហ្នឹងគឺយើងឆុងហើយអញ្ចឹងបើយើងបានកាត់ឆុងយើងផ្ទុះលៀបយើងលែងលំបាកដូចឆ្នាំមុនទៀតហើយអញ្ចឹងបើបងប្អូនចង់លំបាកចង់វេទនាបងប្អូនមិនបាច់កាត់ឆុងចេញទេឬមួយកាត់ឆុងផ្ដេសផ្ដាស់តាមការនឹកឃើញទៅហើយបើបងប្អូនចង់ហេងចង់កាក់កបចង់រីចម្រើនចង់ឲ្យផ្ទុះលៀបហើយអត់ភ័យរឿងឆុងបងប្អូនកាត់ឆុងចេញទៅគេមានក្បួនមានខ្នាតរបស់គេអញ្ចឹងឥឡូវនេះយើងវិលមកកាន់រាសីប្រចាំខែវិញអ្នកដែលកើតឆ្នាំឆ្លូវលេខសំណាងគឺលេខ829ចំណែកពណ៌សំណាងពណ៌លឿងចឹងបងប្អូនអ្នកកើតឆ្នាំឆ្លូវខមមិនលេខ829ហើយពណ៌សំណាងពណ៌លឿងអ្នកដែលកើតឆ្នាំឆ្លូវដើមខែមានលៀបចូលប៉ុន្តែអត់សប្បាយចិត្តបាទអ្នកដែលកើតឆ្នាំឆ្លូវដើមខែមានលៀបចូលប៉ុន្តែអត់សប្បាយចិត្តបាទចឹងអ្នកដែលកើតឆ្នាំឆ្លូវទាំងឡាយទាំងពួងចូលមកដល់ខែ12ភ្លាមមានលៀបមានជ័យចូលប៉ុន្តែអ្នកដែលកើតឆ្នាំឆ្លូវដដែលហ្នឹងទន្ទឹមនឹងការមានលៀបហ្នឹងវាយើងចិត្តហ្នឹងយើងអត់សប្បាយយើងហត់នឿយហើយអ្នកដែលកើតឆ្នាំឆ្លូវហ្នឹងយើងធ្វើអំពើល្អច្រើនពេកហើយយើង slow ពេកហើយមករយៈចុងក្រោយហ្នឹងចឹងឥឡូវឃើញទេល្អពេក slow ពេកគេជន់គេធ្វើបាបធ្វើអីក៏អត់កើតដែរដោយសារយើងអ្នកកើតឆ្នាំឆ្លូវហ្នឹងម្នាក់សិតតែទេវតាសិតតែប្រអិនចុងមកចាប់ជាតិធ្វើតែអំពើល្អសាងតែសេចក្តីល្អហើយនៅគេមើលមិនឃើញទៀតអញ្ចឹងបើយើងធ្វើល្អហើយទេវតាមើលមិនឃើញតែយើងឈប់ធ្វើល្អយើងទៅធ្វើអាក្រក់មែនទេអត់ទេយើងមិនមែនតែធ្វើអាក្រក់ទេប៉ុន្តែយើងរៀនធ្វើមនុស្សចិត្តដាច់យើងរៀនធ្វើមនុស្សចិត្តដាច់ហ្នឹងបានន័យថាយើងរៀនធ្វើមនុស្សចិត្តដាច់យើងកុំយកមនោសញ្ចេតនាមកលុកឡំអាឡែងតែយកមនោសញ្ចេតនាមកលុកឡំហ្នឹងហើយនេះដែលធ្វើឲ្យគេជីជន់យើងដែលគេធ្វើបាបយើងណាអញ្ចឹងគេថាចិត្តមិនដាច់ធ្វើស្ដាច់មិនកើតណាអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវហ្នឹងគឺត្រូវតែចិត្តដាច់ចាប់ពីពេលហ្នឹងតទៅកុំមានមនោសញ្ចេតនាដល់តទៅទៀតព្រោះមនោសញ្ចេតនាហ្នឹងគឺធ្វើដាក់គេយូរហើយប៉ុន្តែចុងក្រោយយើងមិនដែលបានផលអីមកវិញផងហើយជីវិតអ្នកដែលកើតឆ្នាំឆ្លូវហ្នឹងមកជីវិតធ្វើល្អមិនដែលបានល្អទេកូនចៅបងប្អូនធ្វើល្អបានតែទោសមកវិញហើយពាក្យខ្មែរគេថាមានទៅមានមកប៉ុន្តែយើងអ្នកកើតឆ្នាំឆ្លូវមិនដែលមានមកផងមានទៅជួយគេរហូតស្រឡាញ់គេរហូតអត់ចាក់ស្រ័យឲ្យគេរហូតចំក្រោយយើងអ្នកខុសអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវគឺដើមខែ12ចូលមកបងប្អូនកូនក្មួយមានលៀបចូលប៉ុន្តែលៀបដែលចូលមកនឹងហើយក៏យើងអត់សប្បាយចិត្តដែរលៀបចូលមែនប៉ុន្តែអត់សប្បាយចិត្តលៀបចូលមកដែរប៉ុន្តែអត់រីករាយអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវគឺលៀបចូលប៉ុន្តែអត់សប្បាយចិត្តអញ្ចឹងឥឡូវនេះរឿងសប្បាយចិត្តមិនសប្បាយចិត្តវាអាស្រ័យទៅលើខ្លួនយើងអញ្ចឹងយើងចេះគ្រប់គ្រងយើងចេះបញ្ជាខ្លួនឯងទៅបើសិនជាយើងមិនសប្បាយចិត្តយើងធ្វើខ្លួនឲ្យសប្បាយចិត្តទៅអ្វីវានឹងល្អអ្វីវានឹងជោគជ័យអញ្ចឹងដើមខែលៀបចូលប៉ុន្តែអត់សប្បាយចិត្តហើយអ្នកដែលកើតឆ្នាំឆ្លូវដដែលពីថ្ងៃទី8ដល់ថ្ងៃទី11អ្នកដែលកើតឆ្នាំឆ្លូវពីថ្ងៃទី8ដល់ថ្ងៃទី11ចរចាបានសម្រេចនឹងបានន័យថាអ្វីដែលយើងចង់និយាយអ្វីដែលយើងចង់ដាក់សំណើទៅកាន់គេអ្វីដែលយើងចង់រំពឹងថាយើងចង់ឲ្យកិច្ចការងារនឹងបានជោគជ័យបានសម្រេចគឺយើងនឹងបានសម្រេចហើយសុកគេមកហៅយើងហ្មងបានន័យថាយើងសនុពើគេយូរហើយយើងចង់បានការងារនឹងយូរហើយយើងដាក់សំណើទៅគេយើងសុំគេយូរហើយប៉ុន្តែគេមិនឲ្យយើងទេបាទប៉ុន្តែគេមិនឲ្យយើងទេប៉ុន្តែឥឡូវនេះសុកស្រាប់តែគេមកឲ្យយើងបាទសុកស្រាប់តែគេមកឲ្យយើងអញ្ចឹងយើងជាលៀបរបស់យើងពីថ្ងៃ8ដល់ថ្ងៃ11ហ្នឹងបានន័យថាយើងចង់បានប៉ុន្តែស្រាប់តែយើងចរចាទៅ
xem từ dương thưa tới vía ấp ban bây giờ vậy mà rồi vô mà ca lại xem tới cho lo bị ngay 8 ដល់ថ្ងៃ11ហ្នឹងស្រាប់ដែរវាបានសម្រេចដោយលើកពីការរំពឹងទុកអញ្ចឹងអ្នកការឆ្នាំឆ្លើយពីថ្ងៃ10ពីថ្ងៃ8ដល់ថ្ងៃ11នេះគឺយើងល្អហើយយើងក៏បានកាក់កបយើងនឹងបានជោគជ័យហើយអញ្ចឹងជួបអ្វីដែលយើងទន្ទឹងរង់ចាំហ្នឹងគឺនឹងបានល្អដូចចិត្តដូចបំណងអ្នកដែលការឆ្នាំឆ្លើយដដែលបងប្អូនកូនក្មួយពីថ្ងៃទី14ដល់ថ្ងៃទី16អ្នកដែលការឆ្នាំឆ្លើយដដែលពីថ្ងៃទី14ដល់ថ្ងៃទី16លោកអ្នកដែលការឆ្នាំឆ្លើយកុំដើរឆ្ងាយបាទកុំដើរឆ្ងាយបងប្អូនណាបាទកុំដើរឆ្ងាយបានថាមិនថាផ្លូវទឹកមិនថាផ្លូវគោកមិនថាផ្លូវអាកាសពីថ្ងៃ14ដល់ថ្ងៃ16កុំដើរឆ្ងាយបងប្អូនណាបាទបើសិនបងប្អូនដើរឆ្ងាយសូមឲ្យមានការប្រយ័ត្នប្រយែងបើមិនមានការប្រយ័ត្នប្រយែងទេអាចមានបញ្ហាកើតឡើងណាបងប្អូនណាបាទហើយកើតឡើងនេះគឺវាអាចប៉ះពាល់ទៅដល់ការក្រិចថ្លោះហើយនឹងឈានទៅដល់ការបាក់បែកក្រិចថ្លោះហើយនឹងឈានទៅដល់ការបាក់បែកអញ្ចឹងប្រយ័ត្នប្រយែងមែនទែនណាសម្រាប់បងប្អូនជាពិសេសអ្នកដែលចាស់ជរាប្រយ័ត្នប្រយែងមែនទែនប្រយ័ត្នដួលប្រយ័ត្នមានបញ្ហាក្រិចថ្លោះឬមកក៏បាក់ដៃបាក់ជើងអាហ្នឹងគឺត្រូវតែប្រយ័ត្នប្រយែងមែនទែនចន្លោះពីថ្ងៃ14ដល់ថ្ងៃទី16អញ្ចឹងបងប្អូនត្រូវតែមានការប្រុងប្រយ័ត្នហើយអ្នកដែលកើតនៅឆ្នាំឆ្លូវដដែលពីថ្ងៃទី22ដល់ថ្ងៃទី25បាទអ្នកដែលកើតឆ្នាំឆ្លូវដដែលពីថ្ងៃទី22ដល់ថ្ងៃទី25បងប្អូនលក់របស់ដាច់បាទលោកអ្នកលក់របស់ដាច់ណាបងប្អូនណាបាទពីថ្ងៃទី22ដល់ថ្ងៃទី25អញ្ចឹងអ្នកកើតឆ្នាំឆ្លូវពីថ្ងៃទី22ដល់ថ្ងៃទី25លោកអ្នកលក់របស់ដាច់ហើយបងប្អូនសួរខ្ញុំថាលោកគ្រូមហាជុំតើលក់របស់ដាច់ហ្នឹងលក់របស់ដាច់អីគេគឺខ្ញុំក៏មិនដឹងថាយើងនឹងលក់របស់អ្វីដាច់ដែរនៅចុងខែ12នេះចឹងមានតែបងប្អូនមួយគត់ដែលជាសម័យខ្លួនអ្នកដែលកើតឆ្នាំឆ្លូវហ្នឹងគឺបងប្អូនដឹងខ្លួនឯងច្បាស់ហើយថាតើបងប្អូនលក់របស់អីដាច់បាទចឹងនៅចុងខែនេះគឺថ្ងៃ22ដល់ថ្ងៃ25បងប្អូនលក់របស់ដាច់អញ្ចឹងសូមជូនពរឲ្យបងប្អូនទាំងអស់គឺលក់របស់ដាច់ដោយអ្វីដែលបងប្អូនប្រាថ្នាបងប្អូនចង់លក់អីបងប្អូនក៏លក់នៅអ្វីដែលបងប្អូនលក់នឹងទៅហើយសម្រាប់បងប្អូនកូនក្មួយអ្នកដែលកើតឆ្នាំឆ្លូវដដែលបងប្អូនណាបាទអ្នកដែលកើតឆ្នាំឆ្លូវដដែលចុងខែអ្នកដែលកើតឆ្នាំឆ្លូវដដែលចុងខែ12នេះគឺបងប្អូនប្រយ័ត្នរឿងទំនាស់ឬមួយក៏រឿងឆ្លោះគ្នាសំទោសបងប្អូនណាបាទអ្នកដែលកើតឆ្នាំឆ្លូវដដែលហ្នឹងនៅក្នុងខែ12ចុងខែហ្នឹងគឺបងប្អូនកូនក្មួយប្រយ័ត្នរឿងទំនាស់ហ្នឹងរឿងឆ្លោះគ្នាហ្នឹងមិនថាក្នុងក្រុមគ្រួសារថាជាមួយអ្នកដទៃឬមួយជាមួយអ្នកណាក៏ដោយគឺបងប្អូនប្រយ័ត្នណាពីព្រោះយើងអ្នកកើតឆ្នាំឆ្លូវមនុស្សយើងមានគុណធម៌មនុស្សយើងមានសច្ចធម៌មនុស្សយើងមានគុណធម៌អញ្ចឹងតែយើងឆ្លោះគ្នាជាមួយគេយើងតែងតែគិតយើងតែងតែខ្វល់ហើយអញ្ចឹងនៅចុងខែនេះអ្នកដែលកើតឆ្នាំឆ្លូវគឺសូមឲ្យយើងអត់ធ្មត់ហើយយើងកុំឲ្យមានការឆ្លោះប្រកែកគ្នាកើតឡើងអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវបងប្អូនកូនក្មួយរាសីរបស់យើងនៅក្នុងខែ12នេះវាមានរឿងល្អខ្លះហើយក៏រឿងអាក្រក់ចូលមកមួយចំនួនដែរមិនទៅជារឿងអីដែលជាបញ្ហាមួយដែលធ្វើឲ្យយើងនឹងពិបាកស្មុគស្មាញទេអញ្ចឹងបងប្អូនសូមខមមិននៅលេខសំណាងរបស់បងប្អូនគឺលេខ829ចំណែកពណ៌សំណាងគឺជាពណ៌លឿងហើយបងប្អូនអ្នកដែលកើតឆ្នាំឆ្លូវតួរាសីរបស់យើងនៅក្នុងឆ្នាំ2026នេះគឺយើងឆុងហើយអញ្ចឹងបើយើងឆុងអ្នកដែលកើតឆ្នាំឆ្លូវគឺអាចជួបនៅបញ្ហាចំនួន4ទី1បញ្ហាលុយកាក់ទី2សុខភាពទី3ការធ្វើដំណើរទី4គេលាបពណ៌លុយកាក់ហ្នឹងបានន័យថាយើងរកអត់បានយើងមានបញ្ហាយើងខាតយើងបង់អីចឹងទៅទី2សុខភាពយើងឈឺច្រើនយើងមានបញ្ហារហូតចឹងទៅចំណែកទី3ការធ្វើដំណើរអាចមានគ្រោះថ្នាក់មានអីចឹងទៅចំណែកទី4មានគេលាបពណ៌មានគេចំណែនឈ្នានីចឹងសិតតែជាឧបសគ្គចឹងអ្នកដែលកើតឆ្នាំឆ្លូវត្រូវធ្វើម៉េចដើម្បីជៀសពីឧបសគ្គបងប្អូនណាព្រួញមួយបាញ់បានសត្វពីរចឹងបងប្អូនមានតែផ្លូវមួយគត់គឺកាត់ឆុងចេញចឹងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺត្រូវតែកាត់ឆុងចេញក្រោយទៅពីបងប្អូនបានកាត់ឆុងចេញរួចហើយគឺបងប្អូននឹងផ្ទុះលៀបបងប្អូននឹងផ្ទុះសំណាងបងប្អូននឹងហេងចឹងអ្នកដែលកើតឆ្នាំឆ្លូវនឹងផ្ទុះលៀបនិងផ្ទុះសំណាងបើយើងបានកាត់ឆុងឲ្យបានត្រឹមត្រូវហើយការកាត់ឆុងឲ្យបានត្រឹមត្រូវនេះគឺគេមានក្បួនមានវិធីនៅក្នុងការកាត់ឆុងចឹងបងប្អូនណាដែលមិនទាន់កាត់ឆុងគឺត្រូវតែបញ្ញាប់កាត់ឆុងឲ្យរួចលេយ៉ាងម៉េចកុំឲ្យដល់ខែ1ណាបាទចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវនឹងហេងនឹងមានលៀបមានជ័យហើយបងប្អូនកូនក្មួយទាំងអស់គ្នាលោកគ្រូមានមាសគីឡូហុងស៊ុយបងប្អូននេះគឺជាមាសគីឡូហុងស៊ុយបងប្អូនកូនក្មួយណាបាទមាសគីឡូហុងស៊ុយនេះគឺជាមាសហុងស៊ុយដែលខ្ញុំបានធ្វើយ៉ាងពិសេសសម្រាប់ជាវជូនដល់បងប្អូនកូនក្មួយអញ្ចឹងមាសគីឡូហុងស៊ុយបងប្អូនមើលទៅធម្មតាបាទប៉ុន្តែវាមិនធម្មតានោះទេពេលដែលបងប្អូនយកទៅប្រើវាមិនធម្មតាពេលដែលបងប្អូនយកទៅប្រើយ៉ាងម៉េចមាសគីឡូហុងស៊ុយនេះក្រោយទៅពីយើងយកទៅប្រើនឹងជួយឲ្យយើងមានសម្បត្តិទ្រព្យតកូនតចាច់អញ្ចឹងមាសនេះយើងយកទៅដាក់នៅក្នុងផ្ទះដាក់នៅក្នុងទូដាច់ដាក់នៅក្នុងកន្លែងទុកលុយគឺជាវត្ថុមួយដែលសង្កត់ផ្ទះដែលសង្កត់លុយឲ្យយើងមានរហូតបងប្អូនដែលឃើញអ្នកខ្លះមានឲ្យក្រ
អ្នកខ្លះមានឲ្យធ្លាក់ខ្លួនអ្នកខ្លះមានទៅជំនាន់ឪដល់ពេលជំនាន់កូនវេទនាអាចចំណុចទាំងអស់នឹងហើយដែលយើងមានការព្រួយបារម្ភទាំងគេទាំងខ្ញុំខ្លាចកំពុងតែមានទៅមុខទៅវាក្រណោះខ្លាចឥឡូវវាពងមានដល់ពេលជំនាន់កូនទៅវាក្រហើយយើងឥឡូវវាកំពុងតែក្រវាចង់ឲ្យមានអញ្ចឹងបងប្អូនយកមាសគីឡូហុងស៊ុយនេះតែ2ដុំនេះទេយកទៅដាក់នៅក្នុងទូដែកយកទៅដាក់នៅកន្លែងទុកលុយធ្វើឲ្យបងប្អូនផ្ទុះលៀបធ្វើឲ្យបងប្អូនមានតកូនតចៅចឹងមាសគីឡូហុងស៊ុយនេះបងប្អូនមើលទៅឃើញសាមញ្ញណាប៉ុន្តែវាមិនសាមញ្ញទេព្រោះយើងបានព្រឹកព្រៀងធ្វើឡើងផ្សំផ្គុំជាមួយធាតុចឹងបងប្អូនយកទៅដាក់នៅក្នុងផ្ទះឬមួយក៏ដាក់នៅក្នុងកន្លែងទុកដាក់លុយកាក់របស់បងប្អូនណាបងប្អូននឹងមានលំនឹងនៅក្នុងមុខជំនួយជួញដូរធ្វើឲ្យបងប្អូនលែងក្រមានរហូតហើយមានតចំនួនណាបងប្អូនណាបាទចឹងបងប្អូនអាចជាវនៅមាសគីឡូហុងស៊ុយនេះយកទៅដាក់នៅក្នុងផ្ទះគ្រប់គ្នាណាក្នុងមួយផ្ទះត្រូវដាក់2ដុំនេះ1គីឡូណាចឹងបងប្អូនជាវទៅដាក់ទៅនឹងផ្ទុះលៀបនឹងផ្ទុះសំណាងនឹងហេងនឹងកាក់កបនឹងរីកចម្រើននឹងជោគជ័យចឹងបងប្អូនអាចជឿជាក់បងប្អូនអាចយកទៅដាក់នៅក្នុងផ្ទះបានណាបាទហើយបងប្អូនកូនក្មួយទាំងអស់គ្នាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវនេះខ្ញុំបានចែករំលែកនៅលេខសំណាងហើយគឺលេខ400គឺលេខ829លេខ829គឺជាលេខនាំលៀបនាំសំណាងរបស់បងប្អូនណាចឹងអ្នកកើតឆ្នាំឆ្លូវទាំងអស់ខមមិនលេខ829ចំណែកពណ៌សំណាងគឺពណ៌លឿងបងប្អូនណាបាទហើយបងប្អូនកូនក្មួយខ្ញុំសូមណែនាំនៅខ្សែដៃម្ចាស់ស្ត្រីបាទនេះគឺជាខ្សែដៃម្ចាស់ស្ត្រីបងប្អូនណាបាទអ្នកកើតឆ្នាំឆ្លូវក៏ត្រូវពាក់អ្នកកើតឆ្នាំអីក៏ត្រូវពាក់ដែរខ្សែដៃកញ្ជ្រោងខ្សែដៃម្ចាស់ស្ត្រីនេះគឺជាប្រភេទខ្សែដៃនាំលៀបនាំសំណាងគឺជាប្រភេទខ្សែដៃតម្លើងរាសីគឺជាប្រភេទខ្សែដៃដែលធ្វើឲ្យយើងហេងហើយក៏ជាប្រភេទខ្សែដៃដែលធ្វើឲ្យយើងរឹងមាំអញ្ចឹងសម្រាប់ក្មួយនារីដែលត្រូវធ្វើការមានគេចំណែនឈ្នាននេះមានគេស្អប់មានគេធ្វើបាបគេមិនស្រឡាញ់គេមិនចូលចិត្តគេនិយាយដើមគេធ្វើបាបយើងមិនមានជំនឿជឿជាក់លើខ្លួនឯងរកលុយមិនសូវបានធ្វើការមិនសូវល្អបងប្អូនអាចជឿខ្សែដៃកញ្ជ្រោងនេះខ្សែដៃកញ្ជ្រោងនេះគឺជាប្រភេទខ្សែដៃដែលធ្វើអំពីត្បូងធម្មជាតិរបស់ប្រទេសភូមាហើយចងក្រងជាមួយនឹងខ្សែអំបោះ5ធាតុដែលបងប្អូនយកទៅពាក់ធ្វើឲ្យយើងតម្លើងរាសីធ្វើឲ្យយើងហេងដែលយើងហៅថាជាប្រភេទខ្សែដៃម្ចាស់ស្ត្រីអញ្ចឹងខ្សែដៃម្ចាស់ស្ត្រីនេះគឺបងប្អូនអាចជឿយកទៅពាក់បានពាក់ឲ្យផ្ទុះលៀបពាក់ឲ្យហេងពាក់ឲ្យកាក់កបហើយអញ្ចឹងសម្រាប់អ្នកណាជួបប្រុសក្បត់ជួបប្តីមានស្រីជួបអីហ្នឹងបងប្អូនអាចជាវខ្សែដៃនេះយកទៅពាក់ហើយជាឱកាសល្អទៀតបងប្អូនជាវនៅខ្សែដៃនេះហើយខ្ញុំនឹងថែមនៅ sticker បាទ sticker បែរថាយ័ន្តបិទទូរស័ព្ទនាំលៀបនាំសំណាងជូនដល់បងប្អូនអញ្ចឹងបងប្អូនបិទយ័ន្តនេះនៅក្នុងទូរស័ព្ទមានទាំងខ្សែដៃនេះទៀតគឺបងប្អូននឹងផ្ទុះលៀបហើយអញ្ចឹងបងប្អូនអាចជាវយកទៅពាក់បានណាបងប្អូនណាបាទអញ្ចឹងបងប្អូនហេងបងប្អូនកាក់កបហើយខ្សែដៃកញ្ជ្រោងកតុយ9ជាមួយនឹង sticker ថែមនេះខ្ញុំរៀបបាន20ឈុតនៅក្នុងខែ12ហ្នឹងអញ្ចឹងបងប្អូនជាវក៏បងប្អូនជាវទៅបាទយើងមានតែប៉ុណ្្នឹងទេយើងអត់មានអីឲ្យច្រើនលើសពីហ្នឹងទេអញ្ចឹងសូមគោរពជូនពរដល់បងប្អូនទាំងអស់គ្នាណាបងប្អូនណាបាទ